សំណុំរឿងក្រុមហ៊ុន Brilliant របស់បុគ្គលឈ្មោះលេងចណាត្រូវបានសាលាដំបងខេត្តសៀមរាបសម្រេចបង្កកគណនីធនាគារចំនួន183ព្រមទាំងទ្រព្យសម្បត្តិមួយចំនួននិងសម្រេចឃុំខ្លួនជនត្រូវចោទចំនួន5រូបរួមទាំងបុគ្គលឈ្មោះលេងចណាផងដែរនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់សាលាដំបងខេត្តសៀមរាបស្ដីពីវឌ្ឍនភាពចំណាត់ការសំណុំរឿងពាក់ព័ន្ធនឹងក្រុមហ៊ុន Brilliant City World នៅថ្ងៃទី17ខែមេសាឆ្នាំ2024We active ជីវិតកាន់តែរីករាយកាន់តែរស់រវើកតាមសេចក្តីប្រកាសដដែលបញ្ជាក់ថាពាក់ព័ន្ធនឹងសំណុំរឿងនេះសាលាដំបងខេត្តសៀមរាបបានកំពុងចាត់ការហើយនឹងបន្តសំណុំរឿងពាក់ព័ន្ធនឹងក្រុមហ៊ុន Brilliant City របស់ជនត្រូវចោទឈ្មោះលេងចណាប្រកបដោយការយកចិត្តទុកដាក់ខ្ពស់ដោយភាពត្រឹមត្រូវច្បាស់លាស់តម្លាភាពនិងយុត្តិធម៌ដោយអនុវត្តតាមច្បាប់និងនីតិវិធីជាធរមានយ៉ាងណាមិញសំណុំរឿងនេះត្រូវធ្វើការស៊ើបសួរទៅលើបុគ្គលដែលមានការពាក់ព័ន្ធច្រើនអ្នកបន្តទៀតហើយចំនួនជនរងគ្រោះក៏មានច្រើនផងដែរដែលទាមទារពេលវេលាសមរម្យក្នុងការស្រាវជ្រាវឲ្យអស់លទ្ធភាពក្នុងន័យស្វែងរកការពិតដើម្បីដោះស្រាយជនរងគ្រោះតាមបណ្ដឹងរដ្ឋប្បវេណីទាំងអស់តាមនីតិវិធីច្បាប់ដែលហេតុនេះអ្នកនាំពាក្យសាលាដំបងខេត្តសៀមរាបស្នើឲ្យប្រជាពលរដ្ឋសាធារណជននិងបណ្ដាញសារព័ត៌មានមានការសហការគ្រប់ជ្រុងជ្រោយដោយរក្សានូវសន្តិសុខសណ្ដាប់ធ្នាប់ល្អដើម្បីសាលាដំបងខេត្តសៀមរាបបន្តចាត់ការសំណុំរឿងនេះប្រកបដោយប្រសិទ្ធភាពនិងផ្ដល់យុត្តិធម៌ជូនភាគីដែលមានការពាក់ព័ន្ធទាំងអស់នាពេលខាងមុខ